គណៈកម្មការសង្គមរបស់ CEO Master Club រៀបចំកម្មវិធីបរិស្ថានស្អាតកម្ពុជាស្អាតនៅវិទ្យាល័យអន្តរទេវី គណៈកម្មការសង្គមរបស់ CEO Master Club រៀបចំកម្មវិធីបរិស្ថានស្អាតកម្ពុជាស្អាតនៅវិទ្យាល័យអន្តរទេវី នៅក្នុងគោលបំណងជួយលើកកម្ពស់ការយល់ដឹងរបស់ប្រជាពលរដ្ឋនៅក្នុងការបង្កើតទម្លាប់ល្អ សម្រាប់ការចូលរួមចំណែកថែរក្សាអនាម័យបរិស្ថានឲ្យបានស្អាតល្អ កម្មវិធីបរិស្ថានស្អាតកម្ពុជាស្អាតត្រូវបានរៀបចំឡើងនៅព្រឹកថ្ងៃទី28ខែមករាឆ្នាំ2016ដោយមានការចូលរួមពីលោកអោមសេងបូរ៉ាស្ថាបនិកវិទ្យាស្ថានគុណភាពការងារកម្ពុជាថ្នាក់ដឹកនាំសមាជិកគ្រួសារ CEO Master Club លោកគ្រូអ្នកគ្រូសិស្សានុសិស្សនិងជានិស្សិតវិទ្យាស្ថានគុណភាពការងារកម្ពុជាសរុបទាំងអស់ចំនួន300នាក់ លោកអមសេងបូរ៉ាស្ថាបនិកវិទ្យាស្ថានគុណភាពការងារកម្ពុជានិង CEO Master Club លើកឡើងថានៅក្នុងចាកម្មវិធីបរិស្ថានស្អាតកម្ពុជាស្អាតរៀបចំឡើងនៅក្នុងគោលបំណងជួយលើកកម្ពស់ទៅដល់ការយល់ដឹងរបស់ប្រជាពលរដ្ឋនៅក្នុងការបង្កើតទម្លាប់ល្អសម្រាប់ការចូលរួមចំណែកថែរក្សាបរិស្ថានស្អាតឲ្យបានស្អាតចាប់ជាពិសេសការរៀបចំទុកដាក់សម្រាប់ឲ្យបានត្រឹមត្រូវដែលជាសកម្មភាពគំរូមួយជំរុញឲ្យបរិស្ថាននៅកម្ពុជាកាន់តែស្រស់ស្អា
ចាតាមរយៈការគៀកអមានការចូលរួមពីសមាជិកគ្រួសារ CEO Master Club និងមិត្តភ័ក្ដិគ្រួសារ CEO Master Club ជាពិសេសសប្បុរសជននានាចាលោកមឿងសវណ្ណប្រធានគណៈកម្មការសង្គមរបស់ CEO Master Club បានមានប្រសាសន៍ថាកម្មវិធីបរិស្ថានស្អាតកម្ពុជាស្អាតនឹងជំរុញឲ្យប្រជាពលរដ្ឋយកចិត្តទុកដាក់ទៅលើការស្រឡាញ់បរិស្ថាននិងចូលរួមយុទ្ធនាការប្រំគ្នានៅក្នុងការថែរក្សាអនាម័យបរិស្ថាននៅក្នុងប្រទេសកម្ពុជាឲ្យបានស្អាតដើម្បីរួមចំណែកលើកកម្ពស់វិស័យទេសចរណ៍នៅកម្ពុជាឲ្យកាន់តែរីកចម្រើនបន្ថែមទៀតគូបញ្ជាក់ថាបើតាមផែនការនៅក្នុងកម្មវិធីបរិស្ថានស្អាតកម្ពុជាស្អាតបានចាប់ផ្ដើមចែកធុងសំរាមចាតាំងពីថ្ងៃទី25ខែមករាឆ្នាំ2016មកម្លេះហើយនឹងបញ្ចប់នៅថ្ងៃទី2ខែកុម្ភៈឆ្នាំ2016ខាងមុខនេះវិទ្យាល័យដែលនឹងផ្ដល់ធុងសំរាមជូននោះរួមមានវិទ្យាល័យបឹងត្របែកវិទ្យាល័យច្បារអំពៅវិទ្យាល័យហ៊ុនសែនតាខ្មៅវិទ្យាល័យប៊ុនរនីហ៊ុនសែនផ្សារដំកើវិទ្យាល័យជាស៊ីមសាមគ្គីវិទ្យាល័យទូទំពូងវិទ្យាល័យអន្តរទេវីវិទ្យាល័យវត្តកោះវិទ្យាល័យជាស៊ីមជ្រោយចង្វាវិទ្យាល័យបាក់ទូកវិទ្យាល័យជាស៊ីមសន្ធោមកវិទ្យាល័យរិស័យកែវវិទ្យាល័យអនុវត្តនិងវិទ្យាល័យទួលស្វាយព្រៃ